ភ្នែកមើលធ្លុះឈួននេះពិតជាធ្វើឲ្យខ្ញុំមើលធ្លុះទ្វារបន្ទប់តតែម្ដងឃើញឈឿនលូកំពុងហាត់យូហ្គាអត់ស្លៀកពាក់វ៉ាចេះតែមើលធ្លុះរហូតថាមពលពិសេសនេះពិតជាសាកល្បងការទុកចិត្តរបស់ខ្ញុំខ្លាំងណាស់បងស៊ូកក៏ត្រឡប់មកវិញហើយខ្ញុំដឹងថាថ្មីនេះបងអត់សូវមានលុយទេថ្លៃបន្ទប់ខ្ញុំបានបង់ឲ្យបងហើយលុយនេះបងទុកចាយសិនទៅចាំបងមានលុយវិញចាំឲ្យខ្ញុំម្យ៉ាងទៀតខ្ញុំទើបតែទិញឈុតតួអង្គល្បីជាច្រើនឈុតខ្ញុំឡាយរកលុយបានច្រើនអាចចិញ្ចឹមពួកយើងបានបងស៊ូកហេតុអីបានហូរឈាមច្រមុះអីចឹងខ្ញុំក្តៅក្នុងខ្លួនបន្តិចហើយបងប្រញាប់យកលុយទៅខ្ញុំទៅវិញសិនហើយស្លៀកពាក់ឲ្យសមរម្យផងចម្លែកខ្ញុំស្លៀកពាក់ហើយហេតុអីគាត់នៅសួរខ្ញុំទៀតអេមិនល្អទេមិនមែនខ្ញុំអត់ស្លៀកខោក្នុងត្រូវគាត់មើលឃើញទេខ្ញុំទើបតែទិញឈុតសម្លៀកបំពាក់ល្បីជាច្រើនឈុតឡាយបានលុយច្រើនអាចចិញ្ចឹមបងនិងខ្ញុំបានវ៉ាងស៊ូកក៏ហើយវ៉ាងស៊ូកបងអាយុជាង20ឆ្នាំហើយនៅតែត្រូវពឹងឈឿនលូចិញ្ចឹមទៀតខ្ញុំមានសមត្ថភាពអស្ចារ្យហើយតើខ្ញុំត្រូវតែប្រញាប់ទិញឆ្នោតដើម្បីរកលុយឲ្យបានច្រើនពេលនោះឈឿនលូប្រកាសជាសប្បាយចិត្តណាស់លេងខ្ញុំទៅនេះជាអ្នកគ្រប់គ្រងដែលវង្វេងស្មារតីរបស់ឈឿនលូវាឡើងមកស្ទាបអង្អែលចង់ចាប់រំលោភឈឿនលូអូអត់ទេខ្ញុំត្រូវប្រញាប់ប្រាប់គាត់ហើយឈឹងនូខ្ញុំមិនបានចិត្តណាទេអ្នកកើតអីហ្នឹងមិនក៏ចូលមកមិនគូសទ្វារអីចឹងខ្ញុំពិតជាប្រញាប់ពេកហើយខ្ញុំមានរឿងសំខាន់ណាស់ចង់ប្រាប់អ្នករឿងសំខាន់អីឥឡូវអ្នកមិនក៏ចម្លែកម្លេះក្បាលអ្នកយ៉ាងម៉េចហើយដួលហើយឬនៅអត់ទេមិនអីទេខ្ញុំប្រាប់អ្នកថាពេលខ្ញុំមិននៅផ្ទះអ្នកត្រូវតែចាក់សោទ្វារឲ្យបានល្អកុំបើកទ្វារឲ្យគេផ្ដេសផ្ដាសជាពិសេសអ្នកគាំទ្ររបស់អ្នកអាយ៉ាអ្នកគិតច្រើនពេកហើយខ្ញុំគ្រាន់តែជាអ្នកផ្សាយផ្ទាល់តូចម្នាក់សោះតែមានអ្នកគាំទ្រច្រើនណាស់មិនបាច់និយាយដល់រឿងមានគេមកដល់ផ្ទះធ្វើបាបខ្ញុំទេអ្វីដែលខ្ញុំនិយាយគឺពិតទាំងអស់អ្នកត្រូវតែជួបខ្ញុំណាបានហើយខ្ញុំដឹងហើយអ្នកប្រញាប់ទៅបាត់ទៅខ្ញុំអរគុណបងប្អូនដែលបានផ្ញើបេះដូងតូចអរគុណទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចចុចតាមដានបានហេតុអ្វីអ្នកផ្សាយផ្ទាល់គ្មានមិត្តប្រុសគ្រាន់តែនៅលីវបងប្អូនទាំងអស់គ្នាថ្ងៃនេះដល់ម៉ោងហើយខ្ញុំសូមបិទការផ្សាយសិនហើយបើអ្នកទាំងអស់គ្នានៅតែចង់ឃើញខ្ញុំតើចង់ឲ្យខ្ញុំសម្ដែងជាតួអង្គអ្វីអាចខមមិនប្រាប់បានយើងជួបគ្នានៅថ្ងៃស្អែកណាហត់ណាស់ទៅងូតទឹកហើយចូលគេងហើយក្មួយស្រីឲ្យមកគេងជាមួយខ្ញុំម្ដងមកលើកក្រោយខ្ញុំនឹងផ្ញើកាដូបុណ្យកានីវ៉ាល់ឲ្យអ្នកចេញទៅខ្ញុំឃើញអ្នកគូរូបអន្ត្រីច្រើនណាស់នៅក្នុងការផ្សាយផ្ទាល់ខ្ញុំមិនទាន់ឃើញអ្នកអត់ស្លៀកពាក់នៅឡើយទេបងស៊ីធ្វើឲ្យខ្ញុំភ័យស្លន់ស្លោអស់ហើយមិនអីទេអរគុណយើងបានដឹងអំពីស្ថានភាពហើយចាំការជូនដំណឹងនៅពេលក្រោយចុះតាមពិតនេះមិនមែនជាលើកទី1ទេសម្រាប់គាត់ហ៊ានធ្វើសកម្មភាពលួចបែបនេះហ៊ានណាស់ក្លាហានពេកហើយបងស៊ូតើបងដឹងយ៉ាងម៉េចថាគេនឹងមកមិនមែនបងធ្លាប់ជួបគេពីមុនមកទេច្បាស់ណាស់ថាអត់ទេបើខ្ញុំធ្លាប់ជួបគេពីមុនតើខ្ញុំអាចទុកគេដល់ពេលនេះឬបើខ្ញុំប្រាប់អ្នកថាខ្ញុំអាចមើលឃើញអនាគតហើយអាចមើលឆ្លុះឃើញអ្នកមិនស្លៀកពាក់ទៀតផងតើអ្នកនឹងជឿខ្ញុំទេខ្ញុំជឿខ្ញុំជឿលោកបានតែខ្មោចទេកុំនិយាយលេងសើចទៀតអីបើបងពិតជាពូកែខ្លាំងដល់ថ្នាក់នោះមែនបងគួរគិតតែពីការរកលុយឲ្យបានច្រើនទៅដើម្បីយើងបានផ្លាស់ទៅនៅផ្ទះធំហើយឈប់ជួលបន្ទប់ដែលមានសុវត្ថិភាពទាបៗកុំបារម្ភឥឡូវបងមានសមត្ថភាពពិសេសនឹងរកលុយបានច្រើនភ្លាមមិនល្អទៀតហើយខ្ញុំនឹងនាំអ្នកទៅរកលុយទិញផ្ទះថ្មីជារបស់អ្នកឥឡូវបងមានរៀមតែបងរកលុយបានច្រើនអាចរកលុយបានច្រើនភ្លាមទៅឥឡូវនេះខ្ញុំនឹងនាំអ្នកទៅរកលុយច្រើនដើម្បីលក់ផ្ទះថ្មីជារបស់អ្នកហើយខ្ញុំនឹងមើលថាតើអ្នករកលុយបានច្រើនដោយរបៀបណាមើលខ្សែអាជីពរបស់អ្នកវែងយ៉ាងនេះត្រូវទេស្អប់ណាស់ហេខ្ញុំនិយាយមែនតែនហេបងប្រុសខ្ញុំចង់ទិញមើលស្អីគេផ្ដេសផ្ដាសមិនដែលឃើញស្រីស្អាតទេអូយមិនអីទេខ្ញុំសុំទោសបងប្រុសខ្ញុំមកទិញឆ្នោតបងសួរអ្វីដែលបងនិយាយថារកលុយបានគឺគ្រាន់តែទិញឆ្នោតហ្នឹងប្រញាប់អ្វីម្លេះចាំបន្តិចទៀតចាំរាប់លុយទៅធ្លាប់ឃើញគេអួតហើយតែមិនដែលឃើញអ្នកណាអួតខ្លាំងយ៉ាងនេះទេឥឡូវនេះកម្រិតចែចើស្រីទៀបដល់ថ្នាក់នេះហើយឬហើយ
ធ្វើឲ្យពួកយើងជាមនុស្សប្រុសខ្មាស់គេមែនទិញឆ្នោតឲ្យបានហើយទៅនិយាយច្រើនម្លេះឲ្យខ្ញុំ5សន្លឹកដែលថោកជាងគេអោហើយលុយប៉ុន្មានរៀលនេះអញធ្វើហាក់ដូចជាវាមានតម្លៃរាប់សិបម៉ឺនដុល្លារអញ្ចឹងដើម្បីរកលុយប៉ុន្មានរៀលនេះអញច្បាស់ជាដឹកម្ហូបច្រើនណាស់ហើយមើលទៅខ្ញុំណែនាំឯងថាគួរតែចេះសន្សំសំចៃខ្លះទៅខ្ញុំចង់រើសដោយខ្លួនឯងបានយកដោយខ្លួនឯងទៅរើសដោយខ្លួនឯងទៅអូយពិតជាគិតថាខ្លួនឯងមានភ្នែកទិព្វមែនទេហេកុំរើសយករង្វាន់ធំអស់ពីខ្ញុំអីបងស៊ូឈ្នះបាន10យន្តណោះអញ្ចឹងឯងបានដើមវិញហើយមែនទេហើយគ្រាន់តែជាសំណាងចៃដន្យឲ្យបន្តិចបន្តួចប៉ុណ្ណោះថ្ងៃនេះខ្ញុំនឹងឲ្យឯងឃើញថាតើសំណាងចៃដន្យរបស់ខ្ញុំល្អប៉ុណ្ណា